ាមព័ត៌មានចុះផ្សាយដោយកាសែតថៃបាងកកពោះក្នុងថ្ងៃទី30ឧសភារដ្ឋមន្ត្រីក្រសួងការបរទេសថៃលោកម៉ារីសសយ៉ាមពុងប្រកាសពីគម្រោងទស្សនកិច្ចផ្លូវការរបស់លោកនៅប្រទេសកម្ពុជាក្នុងគោលបំណងពង្រឹងទំនាក់ទំនងទ្វេភាគីនិងចរចាបញ្ហាព្រំដែនមួយចំនួនជាមួយកម្ពុជាសំណុំរឿងព្រំដែនដែលលោកម៉ារីសសយ៉ាមពុងត្រៀមដាក់សំណើចូលចរចាជាមួយកម្ពុជារួមមានបញ្ហាដ៏ចម្រូងចម្រាសអំពីសំណងកម្ពុជាក្បែរបង្គោលព្រំដែនកម្ពុជាថៃលេខ73ដែលបានសង់ឡើងកាលពី3ឆ្នាំមុននៅច្រកព្រំដែនខ្លងយ៉ៃរបស់ថៃនិងបញ្ហាព្រំដែននៅកោះខូតដែលស្ថិតក្នុងតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃជិតខេត្តកោះកុងរបស់ខ្មែរបញ្ហាព្រំដែននៅកោះខូតនេះត្រូវបានរដ្ឋមន្ត្រីការបរទេសថៃចាត់ទុកជាការទន្ទ្រានទឹកដីតាមរយៈការប្រើប្រាស់អនុសាសរណៈនៃការយោគយល់គ្នាកម្ពុជាថៃដែលបានចុះហត្ថលេខាដោយលោកហ៊ុនសែននិងលោកថាក់ស៊ីនកាលពីឆ្នាំ2001តាមប្រមុខការទូតថៃដែលទើបចូលកាន់តំណែងកាលពីចុងខែមេសាថ្មីៗរូបនេះអនុសាសរណៈនៃការយោគយល់គ្នាកម្ពុជាថៃឆ្នាំ2001មិនគួរមាននិងមិនចាំបាច់ព្រោះបើតាមលោកម៉ារីសសយ៉ាមពុងវាហាក់បំពានរដ្ឋធម្មនុញ្ញថៃនិងបំផ្លាញអធិបតេយ្យភាពថៃនៅលើកោះខូតរដ្ឋាភិបាលកម្ពុជានៅមិនទាន់បានឆ្លើយតបយ៉ាងណាចំពោះការចុះផ្សាយរបស់កាសែតថៃបាងកកពោះនេះទេតែក៏លោកមកអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកប៉ែនប៊ូណាធ្លាប់បានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាកម្ពុជាគ្មានមហិច្ឆតាចង់បានទឹកដីពីប្រទេសជិតខាងណាមួយឡើយហើយក៏មិនអោយទឹកដីកម្ពុជាបាត់បង់ទៅប្រទេសណាមួយដែរតាមលោកប៉ែនប៊ូណារដ្ឋាភិបាលកម្ពុជាគ្រប់អាណត្តិប្រឹងកសាងព្រំដែនជាមួយប្រទេសជិតខាងទាំងអស់ឲ្យក្លាយជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍគូបញ្ជាក់ថាថៃក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីសេដ្ឋាថាវីសិនបានកែប្រែយុទ្ធសាស្ត្រចរចាផ្លាស់ប្តូរជំហរបោះបង្គោលព្រំដែននៅតំបន់ត្រួតស៊ីគ្នានៅឈូងសមុទ្រថៃជាមួយកម្ពុជាតែយុទ្ធសាស្ត្រនេះត្រូវក្រមជាតិនិយមថៃមិនពេញចិត្តនឹងចោតបាក់ភឺថៃដែលរស់ក្រោមឥទ្ធិពលរបស់ត្រកូលថាក់ស៊ីនពីបទព្យាយាមដោះដូរផលប្រយោជន៍ជាតិថៃជាមួយកម្ពុជាសូមរំលឹកថាសិទ្ធិអភិវឌ្ឍលើតំបន់ត្រួតស៊ីគ្នាក្នុងឈូងសមុទ្រថៃជាចំណុចនៃចំនួនទៀមទារវាងប្រទេសជិតខាងទាំងពីរតាំងតែពីដើមទសវត្ស1970មកម្ល៉េះគឺទើបនៅក្នុងខែមិថុនាឆ្នាំ2001ដែលកម្ពុជានិងថៃបានចុះហត្ថលេខាលើអនុសារណៈយោគយល់កិច្ចចរចាអភិវឌ្ឍប្រេងនិងឧស្ម័ននៅតំបន់នោះតែអ្វីៗត្រូវបានផ្អាកទៅវិញនៅពេលថៃប្តូរនាយករដ្ឋមន្ត្រីក្នុងឆ្នាំ2009មួយវិញទៀតកិច្ចពិភាក្សាស្ដីពីអភិវឌ្ឍប្រេងនៅលើតំបន់ទ្រុស៊ីគ្នាក្នុងឈូងសមុទ្រថៃក៏ធ្លាប់ត្រូវបានប្រទេសទាំងពីរចង់គូសវាសឡើងវិញដែរក៏ប៉ុន្តែត្រូវបានផ្អាកដោយសារវិបត្តិជំងឺ COVID-19 កាលពីចុងឆ្នាំ2019